បាទទំពក់ទំពក់ឬក៏ឈើច្រត់ព្រះ5ព្រះអង្គស្អាតណាស់ទើបកោះបានមកពីព្រៃភ្នំបងប្អូនហើយស្អាតណាស់ទៅព្រះពុទ្ធទាំង5ព្រះអង្គព្រះកុកសន្ព្រះកុកសន្ធោបកោនិកមនោព្រះកាសបោព្រះសមណគោតមនេះនេះព្រះសមណគោតមព្រះសិអាមេត្រីនេះព្រះសិអាមេត្រីព្រះសិអាមេត្រីមិនទាន់បានត្រាស់អឺទាំង4ព្រះអង្គបានត្រាស់ហើយតែនៅព្រះសិអាមេត្រីនេះមិនទាន់បានត្រាស់នេះគឺជាព្រះសិអាមេត្រីបងប្អូននេះទើបអឺចិត្តបានត្រាស់ហើយក្នុងផតកັບទាំងព្រះទាំង5ព្រះអង្គនឹងគឺព្រះកុកសន្ធោកោនិកមនោប្រកាសបោព្រះសមណគោតមព្រះសិអាមេត្រីបានត្រាស់ដឹងក្រោយគេណាស្អាតដល់បងប្អូនមើលបាទ